ឥឡូវលក់ហើយបងប្អូនតើគ្នាបានមកដល់បន្ទប់ដល់មករាប់លុយណាចាំមើលបងប្អូនតែគេថាលក់បានបានដើមអូនឯងបាន 20លាន ដើម20លានលើកហ្នឹងអាយយសង្ឃឹមថាបានចំណេញលើកហ្នឹង ចំណេញ អូ អូអី ចំណេញ មកកណោនេះ អូយបងប្អូនដល់គ្នា ហើយណា ចាំមើល មួយបងប្អូនអ្នកនៅបាត់ដំបងគាត់មកជួយទិញច្រើនខ្លាំងមែនតែនហ្មងហ្នឹងអរគុណខ្លាំងណាស់បងប្អូនអ្នកនៅបាត់ដំបងទាំងអស់គ្នា តោះឥឡូវយើងរាប់លុយមើលថាលុយហ្នឹងបានប្រមាណបងប្អូនដល់គ្នាដើម20លានហ្នឹងលើកហ្នឹងណាជួយ3ថ្ងៃហ្នឹងប្រពន្ធខ្ញុំលក់បាន20លានអត់ទេ ដើមដើមមើល ជួយមើលបងប្អូនដល់គ្នាបាទ បងប្អូនទាំងអស់គ្នាទាយមើលនេះលក់បានប៉ុន្មានលាននេះ បាទ comment មើលបងប្អូនដល់គ្នា comment ទៀតណា OK ឥឡូវនេះបងប្អូនមកជួយរាប់លុយប្រពន្ធខ្ញុំសិនបាទបងប្អូនជួយ comment ម្នាក់មួយមើល ហ៎ជួយគេដាក់50000មកម្ដុំមក ដាក់ចឹងសិនជួយ comment មើលបងប្អូនទាំងគ្នាទីម្នាក់មួយមើលថាប្រពន្ធខ្ញុំថ្ងៃនេះលក់បានប្រហែលជាបានលុយប៉ុន្មាននេះបងប្អូនទាំងគ្នាដើម20លានណាបាទដើម20លានបងប្អូនទាំងគ្នាចាំមើលថ្ងៃនេះបាទគេលក់បានបានហើយបោះដើមទុនច្រើនណា20លានលក់3ថ្ងៃសោះបងប្អូនទាំងគ្នាដាក់ដើម20លានណា សុំតាខាត់ស៊ីខាត់ចាយខាត់នៅហើយសុំតាអឺ5លានផងបាន បងប្អូនចំណេញ5លាន3ថ្ងៃហ្នឹង3ថ្ងៃចំណេញ5លានគាត់គ្នាមកលក់ជើងវ៉ាន់ជើងទាគ្រប់គ្នា សុំតែ3លានអត់5លានបានទេ3ថ្ងៃ អូយបងប្អូនទាំងគ្នាចាំមើលថាប្រពន្ធខ្ញុំលក់បានចំណេញ5លានដល់3ថ្ងៃហ្នឹងបាទសុំតែព្រោះតែខ្លួនមកនេះ នេះខ្ញុំទៅធ្វើរួចខ្លួនខំមកលក់បងប្អូននៅកំពង់អត់នៅបាត់ដំបងមកជួយទិញលក់សំបាក់ទឹកបាក់ដីមករងលោមដូចសម្ោចហើយធ្វើរួចខ្លួនយើងត្រូវតែចំណេញមកគាត់សុបាយចិត្តហើយយើងអត់ចំណេញគាត់វាសុបាយចិត្តខំមកលក់កាត់គ្នាដល់អាយនេះ បាទ ជិះឡានមកផងមកដេកទស្សនៈគេផង នេះបងប្អូនទាំងគ្នាបាទចឹងចង់និយាយថាមុនដល់បងប្អូនទៅមើលខ្ញុំរាប់លុយបន្តបងប្អូនទាំងគ្នាចង់និយាយថាអរគុណបងប្អូននៅខេត្តបាត់ដំបងខ្លាំងមែនតើនិយាយទៅមិនត្រឹមតែគាំទ្រជើងមាន់ជើងទាត្រូវអូនបាទគឺគាំទ្រផលិតផលក្រុមហ៊ុនសារធម្មជាតិ24គឺគ្រប់មុខទាំងអស់ជាពិសេសសលៃជុតមុខបងប្អូនទាំងគ្នាបាទមកកញ្ចប់មក10000មកកញ្ចប់10000គឺអត់សាញបងប្អូនបាទទិញយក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 តែម្ដងបាទម្នាក់កញ្ចប់មកកញ្ចប់ពីរកញ្ចប់មកកញ្ចប់ពីរកញ្ចប់ជាពិសេសទិញ skinny ពីរទី30ដុល្លារថែមសលៃមួយអូនគាត់ទិញច្រើនមែនតើទៅអរគុណបងប្អូនខ្លាំងមែនតើតែម្ដង គាត់យកទីបយកមកដូរកុំខ្លាចកុំ បាទ រួយអត់តែ អត់ដែរយកមកមើល 6 ណាណា ទីបដូរបានតែទីប ថ្ងៃហ្នឹងមានមានអតិជនមកដូរបាន2នាក់បងប្អូនទាំងអស់គ្នាបាទឥឡូវនេះបងប្អូនទាំងអស់គ្នាបាទ នឹកក្រមមកមួយវ៉ាន់នោះ នៅក្រុមមួយ ឡា បាទ នមួយវ៉ាន់ ឥឡូវនេះបងប្អូនទាំងគ្នាថ្ងៃនេះអត់ញ៉ាំហើយនៅ ដល់មក មកញ៉ាំបានគ្រាប់មកចិត្តអត់ថ្ងៃនេះបងញ៉ាំច្រើនណានិយាយទៅញ៉ាំច្រើនមែនតើហ្មងចឹងញ៉ាំញ៉ាំពីរចំណិតបងប្អូនទាំងគ្នាបាទចឹង skin នេះរបស់យើងគឺជាកផ្លែឈើធម្មជាតិបែបហ្នឹងណាបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាបាច់ភ័យខ្លាចថាញ៉ាំទៅប៉ះពាល់ដល់សុខភាពប៉ះពាល់កលិនថ្លាប្រមាត់បងប្អូនទាំងគ្នាទេបាទញ៉ាំទៅស្រួលខ្លួនគេលក់ស្រួលអត់ធ្វើទុកធីងថងទេបងប្អូនទាំងគ្នាជាពិសេសគឺវាកផ្លែឈើធម្មជាតិនាំចូលពីសហរដ្ឋអាមេរិកបងប្អូនទាំងគ្នាចឹងខ្ញុំញ៉ាំឲ្យបងប្អូនទាំងគ្នាមើល បាទហើយចំពោះសលៃរបស់យើងគឺផលិតពីប្រទេសជប៉ុនបងប្អូនទាំងគ្នាគឺជួយព្យាបាលបញ្ហាមុខមុនគ្រប់ប្រភេទហើយជួយសម្អាតស្បែកមុខបានស្អាតបានស្អាតបានជ្រៅជាងហ្វូមមុខធម្មតាជួយកាត់បន្ថយស្នាមអុចខ្មៅនៅលើផ្ទៃមុខអញ្ចឹងណាបងប្អូនតែគាត់មានបញ្ហាមុខមុនច្រើនច្រើនយកសលៃយកទៅបង បាទ ចាប់មើល បាទចាប់ប្រហែលបងប្អូនហេតុដើររត់ទិញតាមតូបតាមផ្សារបានបងប្អូនជឿជឿទៅទិញបងប្អូនខេត្តបាត់ដំបងអាចមកទិញខ្ញុំផ្ទាល់បាននៅវងមូលពមាឯករាជ្យនៅបាត់ដំបងតែម្ដងបងប្អូនទាំងគ្នាខ្ញុំលក់នៅសល់2ថ្ងៃទៀតបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូណាបងប្អូនហ៊ានឈុតនេះគឺជាឈុតស្រកលឿនបងប្អូនបានជាមួយនឹងវីតាមីនផ្លាស់របស់យើងបាទ skin នេះបាទ skin នេះផ្លាស់របស់យើងបងប្អូនទាំងគ្នាបាទគឺជាវីតាមីនបំបុកស្រកលឿនខ្លាំងមែនទែនញ៉ាំ skin នេះពេលយប់មួយថ្ងៃមួយគ្រាប់ចំណិតបងប្អូនទាំងគ្នាញ៉ាំ skin នេះផ្លើបាទមួយថ្ងៃមួយគ្រាប់បងប្អូនទាំងគ្នាបាទពេលព្រឹកបាទធ្វើឲ្យបងប្អូនហ៊ានស្រកគីឡូខ្លាំងមែនទែនតែម្ដងបាទបងប្អូនចង់ស្រក10 20គីឡូក៏ស្រកបានដែរបងប្អូនទេបាទដោយសារតែមានអតិថិជនគឺស្រកគីឡូច្រើនខ្លាំងមែនទែនឥឡូវកុំតន់ជឿខ្ញុំនិយាយបងប្អូនទាំងគ្នាមកមើលអតិថិជនទាំងអស់នេះដែលគាត់ញ៉ាំជាមួយ skinny skinny plus បាទស្រកគីឡូពិតពិតតែម្ដងថ្ងៃនេះខ្ញុំនាំបងប្អូនមកមើលអតិថិជនញ៉ាំជាមួយ skinny ស្រកគីឡូពិតពិតទៀតបងប្អូនទាំងគ្នាបាទបងស្រីញ៉ាំជាមួយ skinny ស្រកបានគីឡូ 34គីឡូ 34គីឡូគីឡូពីបងមុនបាន 102 102បងប្អូនទាំងគ្នាបាទអូនស្រីញ៉ាំជាមួយ skinny ស្រកបានគីឡូ 35 35គីឡូគីឡូអូនពីមុនបាន 115 115បងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់អតិថិជនដែលគាត់ចង់ស្រកគីឡូបងប្អូនទាំងគ្នាបាទអាចមើលសាក់សីរស់មួយរឿងជីវិតតាំងពីអ្នកនេះបានបងប្អូនទាំងគ្នាបាទគឺគាត់ប្រើប្រាស់ជាមួយ skin នេះគឺស្រកគីឡូពិតពិតមែនបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនកំពុងតែមើលបាទដែលគាត់ចង់ស្រកគីឡូផលច្រើនហើយនៅតែមិនស្រកគឺបងប្អូនទាំងគ្នាអាចទុកចិត្តបានបាទ skin នេះជាគ្រាប់ផ្លែឈើធម្មជាតិដែលបងប្អូនញ៉ាំទឹកអត់ភ្លេចប៉ះពាល់ដល់សុខភាពបងប្អូនទាំងគ្នាទេញ៉ាំពេលយប់មុនពេលចូលគេង skin នេះ plus ញ៉ាំពេលព្រឹកបន្ទាប់ពីបងប្អូនគ្នាញ៉ាំអាហារពេលព្រឹករួចអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូញ៉ាំជាឈុតនេះបាទគឺស្រកគីឡូលឿនខ្លាំងមែនតើតែម្ដងចង់បាន chat ចូល page ឬក៏អាច download ទិញតាមតូបតាមផ្សារ25ខេត្តក្រុងបាន។